សួស្តីបងប្អូនទាំងអស់គ្នាពេលនេះនាងខ្ញុំយក baby មក sleep ដល់ពេលដែលត្រូវដាក់ឲ្យគាត់គេងហើយ ក្នុងអាទិត្យនេះ mommy baby ឲ្យនាងខ្ញុំមើលគាត់3ថ្ងៃរាល់អាទិត្យនាងខ្ញុំមើលគាត់បានតែ2ថ្ងៃទេខុសអាទិត្យនេះ ចង់ប្រាប់ថានាងខ្ញុំថតពួកគាត់នេះដើម្បីឲ្យគាត់ដឹងថានាងខ្ញុំមើលគាត់តាមរបៀបណា ត្រង់កន្លែងណាដែលទំនេរដែលនឹងត្រូវថតផងដែរមិនចេះតែថតផ្ដេសផ្ដាស់ទេលុះត្រាតែទំនេរផងដែរនិយាយឲ្យចំចំពោះនាងខ្ញុំមើលក្មេង បើកន្លែងណាដែលស្រួលចំពោះគាត់នាងខ្ញុំនឹងធ្វើសម្រាប់ពួកគាត់ភ្លាម ពេលដែលនាងខ្ញុំយកគាត់ដាក់ដេកនៅលើពូគឺគាត់គេងអត់បានយូរទេ បើដាក់នៅលើកៅអីហ្នឹងគឺយើងយោយោគាត់ទៅ ពេលដែលគាត់ភ្ញាក់យើងយោទៀតទៅគាត់នឹងដេកតទៅទៀតបងប្អូនដឹងទេ បើខ្ញុំដាក់គាត់ដេកនៅលើកៅអីហ្នឹងណាគាត់ដេកបានដល់ទៅ3ម៉ោងឯណោះហើយបើខ្ញុំដាក់នៅលើពូកវិញប្រហែលជាកន្លះម៉ោងអីទេគាត់ក្រោកហើយម្ល៉េះហើយបាននាងខ្ញុំយកកៅអីហ្នឹងសម្រាប់ឲ្យគាត់គេងតែម្ដងទៅ ចំពោះអ្នកមើលក្មេងគឺមិនងាយស្រួលនោះទេ អ្នកដែលធ្លាប់មើលក្មេងគឺដឹងហើយ គឺពិបាកខ្លាំងណាស់ប៉ះចំក្មេងស្លូតមិនអីទេប៉ះចំក្មេងដែលកាចអូយគឺយ៉ាប់តែម្ដងមិនបាច់ធ្វើអីទេ មើលតែគាត់ទៅបានហើយ តែគាត់នេះ គឺយ៉ាប់ត្រង់ម្យ៉ាង គឺឃើញមនុស្សប្លែកមុខគឺគាត់យំហើយដល់តែលេងជាមួយគាត់ប្រហែលជា2 3ម៉ោង បានគាត់លែងយំវិញ គេឃើញយើងមានកូនច្រើននិងធ្លាប់មើលក្មេងៗពីមុនមកម្ល៉េះហើយគេក៏ចេះតែយកឲ្យនាងខ្ញុំមើលជារៀងរាល់ដងតែម្ដងទៅបងប្អូន មើលក្មេងពិតជាលំបាកមែនតែដើម្បីជីវភាព យើងត្រូវតែតស៊ូដើម្បីគ្រួសារយើង ម្នាក់រកបន្តិចម្នាក់នោះរកបន្តិចទៅ គឺជីវភាពយើង គឺមិនលំបាកលំបិន មានតែភាពតស៊ូនិងអត់ធ្មត់ទេទើបជីវភាពយើងទើបជីវិតយើងដើរទៅមុខដោយរលូនបាន មែនទេបងប្អូន មានក្មេងមើលក៏ល្អដែរវាមិនសូវជាអត់សុខប៉ុន្មាន យើងជូនតកូនទៅរៀនទៅ មើលក្មេងបន្តិចទៅ គឺរួចជាការស្រេចហើយសួស្តីសួស្តីអូនមុជទឹករួចរាល់អស់ហើយអូនចិត្តដល់ម៉ោង sleep ទៀតហើយអូនក៏2ម៉ោងជាងហើយអូនលេងបន្តិច eat chip បន្តិចហើយអូនគេងហើយណោះokay តិចងុយដេកហើយមុខហ្នឹងហ៎ងូតទឹករួចរាល់អស់ហើយដាក់ឲ្យគាត់លេងបន្តិចហើយយកគាត់ទៅ sleep ទៀតហើយក្រោកប្រហែលជា2ម៉ោងជាងហើយល្មម sleep ហើយមួយទឹកទឹមហើយឲ្យគាត់លេងឲ្យ eat chip បន្តិចហើយចាំមួយទឹក okay baby ហឹមស្ងាត់ជ្រាបអាបងបងទៅសាលាបាត់អស់លីងទីទៀតអាបងមកប្លែកមុខតិចយំទៀតហា okay នំហុំហុំអូយនេះដល់កហើយញ៉ាំហុំហុំណណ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 ជូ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  មហឹមហឹមញ៉ាំមកបានច្រើនឆាប់ធំណឆាប់ធំធំហើយចូលសាលារៀនណាហឹមពេលធំហើយចូលសាលារៀនរៀនអូ no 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 អេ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 មកជុំមកចេញថ្ងៃហ្នឹង mommy អត់យកអៀមអៀមមកណាហៀតែទឹកមាន់ហឹមហៀតែទឹកមាន់ហឹមហៀតែទឹកមាន់អូចង់ញ៉ាំទៀតណាហុំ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 មានតែនំទេញ៉ាំបានច្រើនបបរញ៉ាំអត់បានច្រើនទេច្រើនបានតែឈីបហឹមញ៉ាំបានតែឈីបហុំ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  okay okay បានហើយណោះហ่ะអូយទីទីហ្នឹងឥឡូវនេះ baby រៀងងងុយគេងហើយ ហើយគាត់មមុំគេងហើយ okay វីដេអូរបស់នាងខ្ញុំមានតែប៉ុណ្ណឹងជួបគ្នានាវីដេអូក្រោយណាបងប្អូនជូនពរសុខភាពល្អទាំងអស់គ្នាbye bye.